បាទខ្ញុំសូមគោរពជំរាបសួរជាទេសចរជាតិអន្តរជាតិទាំងអស់ដែលបានស្គាល់ក៏ដូចជាបានឮនៅសហគមន៍អេកូទេសចរកោះព្រំចារីជ្រោយបន្ទាយបាទអញ្ចឹងចំពោះរូបខ្ញុំបាទដែលជាមន្ត្រីធ្វើការនៃមន្ទីរទេសចរខេត្តសូមវាយតម្លៃខ្ពស់ទៅលើទេសភាពនៅសហគមន៍អេកូទេសចរកោះព្រំចារីយើងនេះបាទ សូមបញ្ជាក់ថានៅក្នុងសហគមន៍អេកូទេសចរកោះព្រំចារីនេះគឺមិនមែនមានតែឈ្មោះកោះព្រំចារីមួយទេគឺយើងមានប្រជុំកោះចំនួន5បាទដែលភ្ញៀវអាចអញ្ជើញមកលេងកម្សាន្តបាទទី1គឺកោះព្រំចារីទី2គឺកោះអន្លង់ទលេទី3កោះកបីទី4កោះព្រីងបាទហើយទី5នោះគឺកោះខ្សាច់បាទដែលជាទីតាំងដែលខ្ញុំបានកំពុងតែឈរនេះអញ្ចឹងគឺជាទេសភាពមួយដែលឧបដឹកឡើងដោយធម្មជាតិពិតៗ ហើយភ្ញៀវបានមកម្ដងហើយគឺមិនភ្លេចទេបាទចំពោះចំណាប់អារម្មណ៍នេះគឺថាវាជាទីតាំងមួយដ៏ល្អបាទចំពោះទីតាំងនេះគឺវាអំណោយផលពីធម្មជាតិអញ្ចឹងពាក្យថាកោះព្រំចារីនេះគឺកើតឡើងពីធម្មជាតិសុទ្ធសាធតែម្ដងមិនមានការកែច្នៃអ្វីពីមនុស្សទេបាទអញ្ចឹងគឺយើងអាចមកសម្រាកលេងបានចន្លោះពីខែ12បាទយើងអាចថាដើមខែ12ទល់នឹងខែ5នៃរដូវកាលអញ្ចឹងបូកផ្សំទៅនឹងទេសភាពមានព្រៃលិចទឹកមានសត្វស្លាប បាទមានទឹកជួរហូរជាអន្លើនៅក្នុងកោះទាំងមូលបាទហើយមានទីវាលខ្សាច់ធំបាទយើងអាចបោះតង់ជាលក្ខណៈជាក្រុមបាទហើយក្នុងនោះក៏យើងមានសេវាកម្មបោះតង់បាទសម្រាប់ភ្ញៀវដែលមានចំណាប់អារម្មណ៍មកសម្រាប់កំសាន្តនេះហើយសប្តាហ៍ថ្ងៃនេះគឺយើងមានសហគមន៍ដែលចងក្រងជាផ្លូវការដែលមានទីតាំងស្ថិតនៅឃុំជ្រោយបន្ទាយស្រុកប្រៃប្រសពខេត្តក្រចេះបាទអញ្ចឹងគឺទីតាំងនេះគឺល្អណាស់បាទសម្រាប់ភ្ញៀវដែលមានគេថាបំណងចង់មកសម្រាកលំហែនៅទីតាំងកោះព្រំចារី។